សូវាសនាថៅកែអង្គររូបស្រស់និងគូដណ្ដឹងអាយដាមខៀវកញ្ញរិទ្ធរៀបរាប់ទាំងស្រណោះថាស្រណោះក្មួយសុកវ៉ាន់ដេតណាស់មកសំពះអញ្ជើញពូករណីឃាតកម្មបាញ់សម្លាប់ថៅកែអង្គរនិងបរិសម្នាក់នៅភូមិស្រែសៀមឃុំជីរ៉ូទី2ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំកាលពីព្រឹកថ្ងៃទី16ខែមិនិនាឆ្នាំ2026បានចាប់ផ្ដើមពីភ្លើងប្រច័ណ្ឌជនដៃដល់វ៉ាន់ត្រកាលអាយុ43ឆ្នាំបានបាញ់សម្លាប់ស្ត្រីនិងបរិសម្នាក់មុនពេលសម្លាប់ខ្លួនកម្លាំងនគរបាលខេត្តត្បូងឃ្មុំកំពុងស៊ើបអង្កេតបន្តដើម្បីរកមូលហេតុពិតប្រាកដសូមប្រយ័ត្ននិងជៀសវាងការផ្សព្វផ្សាយព័ត៌មានមិនបញ្ជាក់ផ្លូវការរន្ធត់ផ្អើលខេត្តត្បូងឃ្មុំភ្លើងប្រច័ណ្ឌដុតរោលបរិសម្នាក់ប្រើអាវុធបាញ់បញ្ចប់ជីវិតថៅកែអង្គរនិងមន្ត្រីនគរបាលរួចបញ្ចប់ជីវិតខ្លួនឯងតាមក្រោយទុកសោកមុនថ្ងៃភ្ជាប់ពាក្យគូស្នេហ៍មួយគូក្រុងភ្ជាប់និស្ស័យចុងខែមិនិនានេះត្រូវជនដៃដល់ដែលជាអ្នករកស៊ីជាមួយគ្នាបញ្ចប់ជីវិតយ៉ាងអនុត្តអធមក្នុងភូមិស្រែសៀមករណីឃាតកម្មដ៏សាហាវនេះបានកើតឡើងនៅព្រឹកថ្ងៃទី16ខែមិនិនាឆ្នាំ2026ស្ថិតក្នុងភូមិស្រែសៀមឃុំជីរ៉ូទី2ស្រុកត្បូងឃ្មុំដែលផ្ដើមចេញពីភ្លើងប្រច័ណ្ឌសេចក្តីរាយការណ៍លម្អិតជនរងគ្រោះអ្នកនាងគឹមលៀងអេងថៅកែអង្គរអាយុ42ឆ្នាំនិងលោកសុកវ៉ាន់ដេតមន្ត្រីនគរបាលអាយុ44ឆ្នាំអ្នកទាំងពីរក្រុងភ្ជាប់ពាក្យជាមួយគ្នានៅចុងខែមីនានេះជនដៃដល់ឈ្មោះវ៉ាន់ត្រកាលអាយុ43ឆ្នាំដោយសារតែភ្លើងប្រច័ណ្ឌជនដៃដល់បានប្រើប្រាស់អាវុធទៅលើជនរងគ្រោះទាំងពីរនាក់បណ្ដាលឲ្យបាត់បង់ជីវិតនៅនឹងកន្លែងរួចសម្រេចចិត្តបញ្ចប់សង្ខារខ្លួនឯងតាមក្រោយតែម្ដងក្រោយដឹងរឿងបែបនេះធ្វើឲ្យអាយដាមខៀវកញ្ញរិទ្ធកើតក្តីស្រណោះសោកស្ដាយចំពោះជនរងគ្រោះនិងបានលើកឡើងបែបនេះថាអត្ថបទអាយដាមឈឹមសេរីភួនលោកទទួលដំណឹងនេះពេលកំពុងអង្គុយជជែកគ្នាជាមួយខ្ញុំនៅការិយាល័យរដ្ឋសភាព្រឹកថ្ងៃទី16មិនិនានេះតែម្ដងស្រណោះក្មួយសុកវ៉ាន់ដេតណាស់មកសំពះអញ្ជើញពូឲ្យចូលរួមពិធីភ្ជាប់ពាក្យនៅខេត្តត្បូងឃ្មុំថ្ងៃទី30ខែមិនិនាស្រាប់តែព្រឹកនេះទទួលដំណឹងអកុសលមកថាក្មួយត្រូវឃាតករបាញ់សម្លាប់